គឺពណ៌ទាំងឡាយ4ប្រការគឺអាយុ1ពណ៌សម្បុរកាយ1សេចក្តីសុខ1កម្លាំង1រមែងចម្រើនអស់កាលជានិច្ចដល់ជនទាំងឡាយដែលនឹករលឹកដល់គុណព្រះរតនត្រ័យជាប្រកដីនឹងអ្នកគោរពកោតក្រែងចំពោះបុគ្គលអ្នកមានគុណមានសីលគុណជាដើមឬបុគ្គលដែលចម្រើនដោយវ័យគឺចាស់ព្រឹទ្ធាចារ្យសូមនមស្ការក្រាបថ្វាយបង្គំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការពោះលោកចាស់គ្រប់អង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំប្រកាសអាត្មាភាពនឹកឃើញធ4ដែលជាវត្ថុបំណងរបស់មនុស្សយើងតែងតែប្រាថ្នាចង់បាននិយាយជារួមទៅមិនថាមនុស្សទេដែលត្រូវការធ4ហ្នឹងទី1អាយុទី2ពណ៌សម្បុរទី3សេចក្តីសុខហើយនឹងទី4កម្លាំងអញ្ចឹងធទាំង4ហ្នឹងមិនថាខ្ញុំកណ្ដាអាត្មាភាពមិនថាញាតិញោមបងប្អូនស្រីប្រុសគ្រប់រូបទាំងអស់គ្នាទេសេចក្តីសុខហ្នឹងពីណាក៏ចង់បានដែរមែនទេញាតិញោមណាសូម្បីតែចោរដែលព្រឹត្តធ្វើចោរកម្មហ្នឹងក៏ចង់បានសុខហើយសត្វហ្នឹងក៏ត្រូវការសេចក្តីសុខដែរឥឡូវងាកមកមនុស្សយើងដែលត្រូវការធម៌ទាំង4ហ្នឹងអាយុ1ពណ៌សម្បុរកាយ1សេចក្តីសុខ1កម្លាំង1ហ្នឹងយើងចង់បានគ្រប់គ្នាប៉ុន្តែយើងសួរខ្លួនឯងថាតើយើងត្រូវធ្វើម៉េចដើម្បីឲ្យបានធម៌ទាំង4ហ្នឹងព្រះពុទ្ធព្រះអង្គប្រាប់ទី1ជាអ្នកថ្វាយបង្គំនឹករលឹកព្រះរតនត្រ័យនឹងឯងជាប្រកដីសពកាលហើយយើងថ្វាយបង្គំនឹករលឹកដល់ពុទ្ធគុណធម្មគុណសង្ឃគុណជាប្រចាំក្នុងជីវិតប្រកដីប្រចាំថ្ងៃរបស់យើងឲ្យបានរឿយទៅញោមទៅកាន់ទីវត្តអារាមឃើញពុទ្ធរូបឃើញព្រះសង្ឃឃើញអ្នកណាចាស់ព្រឹទ្ធាចារ្យអីលើកដៃថ្វាយបង្គំនឹករលឹកដល់គុណព្រះរតនត្រ័យអីចឹងណាបងអានឹងហេតុទី1ដែលធ្វើឲ្យមានអាយុមានពណ៌សម្បុរហើយមានសេចក្តីសុខនិងមានកម្លាំងធម៌មួយទៀតគោរពកោតក្រែងចំពោះបុគ្គលដែលជាអ្នកមានគុណគឺមានសីលគុណជាដើមមានន័យថាគោរពកោតក្រែងចំពោះបុគ្គលអ្នកមានសិលណាញាតិញោមដូចញាតិញោមជួបព្រះសង្ឃជួបមិត្តពធអីជាអ្នករក្សានៅសិលមានគុណធម៌គឺកុសលធនៈសិលអីហើយញាតិញោមអាចគោរពអាចបូជាអីគាត់ចឹងណាបងនឹងហេតុទី2បងហេតុទី3គឺគោរពចាស់ព្រឹទ្ធាចារ្យបងគោរពចាស់ព្រឹទ្ធាចារ្យបើនិយាយពីកូនវិញគឺគោរពម្ដាយឪពុកចឹងទៅស្គាល់ចាស់ទុំស្គាល់ទាបស្គាល់ខ្ពស់អីចឹងណាបងអញ្ចឹងធម៌3ហ្នឹងនាំឲ្យបានធម៌4ទី1អាយុទី2ពណ៌សម្បុរកាយទី3សេចក្តីសុខហើយនឹងទី4ហ្នឹងឯងគឺកម្លាំងកាយបងសម្ដែងថាធម៌គឺពណ៌ទាំងឡាយ4ប្រការគឺអាយុ1ពណ៌សម្បុរកាយ1សេចក្តីសុខ1កម្លាំង1រមែងចម្រើនអស់កាលជានិច្ចដល់ជនទាំងឡាយដែលនឹករលឹកដល់គុណព្រះរតនត្រ័យជាប្រកដីនឹងអ្នកគោរពកោតក្រែងចំពោះបុគ្គលអ្នកមានគុណមានសីលគុណជាដើមឬបុគ្គលដែលចម្រើនដោយវ័យគឺចាស់ព្រឹទ្ធាចារ្យហ្នឹងអាហ្នឹងធ្វើឲ្យយើងបាននៅចំណែកធម៌4ហ្នឹងទី1អាយុទី2ពណ៌សម្បុរកាយទី3ហើយសេចក្តីសុខហើយនឹងទី4ហ្នឹងឯងគឺកម្លាំងកាយអនុមោទនា